បងសៀវគូតអត់បងសៀវអត់សៀវគូតបងរូងនេះជ្រោះនេះមិនដឹងជំរឿយប្រហែលទេបើតាតំណឹងមកគឺថា200ម៉ែត្រតែគាត់ថាបហាលទេណាត្រង់នេះវាត្រជាក់ស្រួលហ្មងបើសារតែទឹកហូរពីលើទៅណាហូរពីលើទៅហើយនោះខាងក្រោយខ្លួននោះជ្រោះជ្រោះជ្រៅដែលយើងមើលពីខាងលើមិញខ្ញុំនិយាយថាជំរឿយ200ម៉ែត្រប៉ុន្តែអត់ច្បាស់ថាប៉ុន្មានទេគាត់ថានេះយើងហូរអានេះយើងហូរពីលើទៅហូរពីលើទៅវាហូរទៅខាងនោះក្រោយខ្នងនោះនោះជំរឿយជែកអីបងជែកអីយ៉ាល្អហើយយើងទឹកតាមទឹកមកទឹកខ្លាល្អណាស់នេះគេឲ្យងូតទៅបងមើលទៅបាទខាងហ្នឹងហ្នឹងយើងងូតបាទខាងហ្នឹងស្អាតហើយភ្ញៀវបរទេសគ្រប់ជំរោះជាតិសាសគាត់មកលេងអូខេបងប្អូនស្គាល់អានេះផ្លែគេនេះនេះផ្លែគេនេះអូជាតិសាហាវសៀវគូតសៀវសៀវជើងបងសៀវគូតអត់បងសៀវអត់សៀវគូតបងខ្ញុំសៀវអស់ហើយនេះដល់ហើយហើយបើយើងតែចង់ចង់ពមហ្មងព្រះនេះទៅក្រុមអាយ៉ោយីដល់កោយដល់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 យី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 អូដល់នោះហើយឃើញលំលំហ៎